ការអប់រំជាមូលដ្ឋានគ្រឹះនៃការផ្លាស់ប្ដូរពិភពលោកដោយភាពវិជ្ជមាននៅសាលា Herod អន្តរជាតិយើងបណ្ដុះបណ្ដាលអនាគតអ្នកដឹកនាំចាប់ផ្ដើមតាំងពីកម្រិតមត្តេយ្យសិក្សាដើម្បីរៀបចំសិស្សានុសិស្សរបស់យើងទទួលបានជោគជ័យនៅក្នុងពិភពលោកដែលមានការផ្លាស់ប្ដូរឥតឈប់ឈរតាមរយៈកម្មវិធីសិក្សាដែលបានទទួលស្គាល់ទូទាំងសកលលោកដែលរួមមានកម្មវិធីសិក្សាអន្តរជាតិបែប Cambridge កម្មវិធីសិក្សាអន្តរជាតិសម្រាប់ថ្នាក់មត្តេយ្យ IEYC ធ្វើឲ្យសិស្សានុសិស្សរបស់យើងទទួលបាននូវការអប់រំដែលមានភាពហ្មត់ចត់ច្នៃប្រឌិតនិងចេះគោរពគ្នាទៅវិញទៅមកដែលមានបច្ចេកវិទ្យាដ៏ទំនើបរួមទាំងវិធីសាស្ត្របង្រៀនដែលល្អយើងជំរុញឲ្យសិស្សានុសិស្សរបស់យើងឈានទៅរកសក្តានុពលដ៏ពេញលេញរបស់ពួកគេនៅសាលា Herod អន្តរជាតិយើងផ្ដល់ជូនសិស្សានុសិស្សលើសពីការសិក្សាយើងបណ្ដុះបណ្ដាលភាពច្នៃប្រឌិតទំនុកចិត្តនិងភាពជាអ្នកដឹកនាំតាមរយៈសហកម្មវិធីសិក្សាដ៏មានតម្លៃមិនអាចកាត់ថ្លៃបានការសិក្សាដែលមានលក្ខណៈផ្ទាល់ខ្លួនការចូលរួមការងារសហគមន៍និងបទពិសោធន៍ក្នុងជីវិតពិតសិស្សានុសិស្សគ្រប់រូបត្រូវបានគ្រប់គ្រងដោយយកចិត្តទុកដាក់និងការលើកទឹកចិត្តដែលអាចធ្វើឲ្យពួកគេរីកចម្រើនទាំងការសិក្សានិងអត្តចរិតនៅសាលា Herod អន្តរជាតិយើងជឿជាក់ថាការអប់រំគឺជាដៃគូសហការគ្នាតាមរយៈការប្រស្រ័យទាក់ទងដោយបើកចំហនិងការចូលរួមពីមាតាបិតាសិស្សយើងបង្កើតសហគមន៍ដែលទ្រទ្រង់ដល់ការសិក្សារបស់មាតាបិតាសិស្សលោកគ្រូអ្នកគ្រូសហការគ្នាជាធ្លុងមួយដើម្បីធានាបាននូវភាពជោគជ័យក្នុងនាមជាសមាជិកដ៏មានមោទនភាពនៃ Global School Group សិស្សានុសិស្សរបស់យើងគឺជាផ្នែកមួយនៃបណ្ដាញអន្តរជាតិដ៏ធំបំផុតលើពិភពលោកតើលោកអ្នកបានដឹងទេថាតើអ្វីជាផ្នែកមួយនៃ GSG សិស្សានុសិស្សរបស់យើងមានការផ្លាស់ប្ដូរការសិក្សាឬផ្ទេរការសិក្សាជាសកលទៅកាន់សាលាដែលជាសមាជិករបស់ GSG ដែលមាននៅប្រទេសសិង្ហបុរី ឥណ្ឌា អារ៉ាប់រួម ជប៉ុន ម៉ាឡេស៊ី ចក្រភពអង់គ្លេស ហ្វីលីពីន សាអូឌីអារ៉ាប៊ី និងប្រទេសកូរ៉េខាងត្បូងលើសពីនេះការផ្សារភ្ជាប់ទៅកាន់កម្មវិធីសកលរបស់យើងដែលមានការទទួលស្គាល់ទូទាំងពិភពលោកជួយឲ្យសិស្សានុសិស្សរបស់យើងទទួលបានទំនុកចិត្តឯករាជ្យភាពនិងភាពជាពលរដ្ឋសកលសាលា Herod អន្តរជាតិផ្ដោតលើឧត្តមភាពនៃការអប់រំនៅសាលារបស់យើងនិងផ្ដល់នូវឱកាសបំផុសគំនិតស្រាវជ្រាវអ្វីថ្មីថ្មីនិងជំរុញឲ្យមានអនាគតកាន់តែភ្លឺស្វាងទទួលចុះឈ្មោះចូលរៀនពីឥឡូវនេះតទៅចូលរួមជាមួយយើងនៅថ្ងៃនេះនឹងក្លាយជាសហគមន៍ដែលមានសារៈសំខាន់និងមានភាពរីកចម្រើនឥតឈប់ឈរ។